រឿង memory loss ខួរក្បាលយើងភ្លេចខ្លាំងទី1យើងទី1យើងនិយាយពីចំណេះហើយយើងមិនខ្លីសោះចំណេះណាវាអវែងមកវាមិនយើងជួយចែកខ្លីសិនខួរក្បាលយើងដូចកបិតបើយើងមិនសំលៀងវាយើងនឹងចេះចាប់ពីអង់គ្លេសវាថា you don't use it you lose it មកយើងត្រូវប្រើការវិជ្ជានេះប៉ានមិនទៅសេផងនោះផងមើលនេះមើលនោះក៏មើលអានេះមើលនេះឲ្យស្ពឹកខួរក្បាលវិញអានេះខួរក្បាលជ្រួញតែខ្ញុំដាក់រូបមិនមែនយើងពិតប្រកបអីចឹងណាកាលណាយើងមើលអាម៉ូបាល់ហ្វូនលេងហ្គេមច្រើនពេកណាខួរក្បាលយើងអត់ប្រើការទេវាស្ពឹកតើតែវាទៅរួញទៅវិញចឹងកុមារក្មេងៗដែលលេងហ្គេមច្រើនពេកថតតែខ្ញុំដាក់រូបបង្ហាញណាគឺថាខួរក្បាលវារួញមករួញវាជឿក៏វាភ្លេចវាអត់ទេខ្ញុំឡោដូចអ្នកធម្មតាទេវាភ្លេចផ្លាំងនេះវាគឺតកិតអត់សាឡាដូចថា executive job មានន័យថាវាមិនថាមិនមានាមកមកដោយការមិនប្រើគឺនេះកុំភ្លេចថាយើងមកបោះពុំយកអត់មានប្រើមើលសบายគេនេះនោះតែបើយើងគិតតែសេគាត់គិតលេខគាត់ខ្ញុំជឿថាខ្ញុំអត់មានប្រើនេះគិតលេខខ្ញុំនៅប្រើយើងបរាគិតបោកចោលឡើងមើលសភៅច្រើនមើលនេះច្រើនតែមើលគុកបាយគិតគិតកោសិកាបង្ការថែគុកបានទៀតកោសិកាយើងកាន់តែរីកទៅក្នុងគុកបានកាន់តែធំទៅយើងមិនថ្លឹងអ្នកតែជួបបរិយអ្នកផឹកស្រាច្រើនឬក៏អ្នកអត់ប្រើគុកបានសោះណានឹងអ្នកប្រើការគឺខុសគ្នាធ្ងន់ខុសគ្នាពួកកោសិកាច្រើនជាងបើយើងកំពុងពីកោសិកាគុកបានយើងនឹងដាក់ជាអ្នករក្សាគេ memory ដូចជា memory chip មានដូចជា computer អញ្ចឹងអញ្ចឹងយើងត្រូវការប្រើវាជានិច្ចមិនជុំនិយាយវែងឆ្ងាយឡើយប្រធានមកធំមែនតើខ្ញុំជឿចិត្តនិយាយប៉ុណ្្នឹងតើតែបន្តទៀតតែត្រូវហូបអាហារល្អៗមានច្រើនដូចផ្លែដូចដាក់លក់ផលព្រឹងជាតិនេះអាវល់ណាត់អស្ស្អីៗណាអានេះគឺជួយហូបបានយើងណាត់ពីចិត្តទៅគូអាយកន្លែងប្រធមពុលជ្រលណាហើយនឹងមួយទៀតគឺថាចែកត្រូវញ៉ាំបន្លែផ្លែឈើណាច្រើនខ្លាញ់ត្រីជួយក៏គូបានដែរខ្លាញ់ត្រីនឹងត្រីណាបាទគាត់ក៏ជួយដែរតែគឺថាយើងគឺថាប្រធានខែគឺគុំទំនេរគឺថាគូក្បាលយើងយោងទៅតាមការគិតការអីទាំងអស់ហើយប៉ុន្តែនៅមួយទៀតគឺថាយើងទៅតែសកម្មភាពហាត់ប្រាណណាការហាត់ប្រាណនេះធ្វើឈាមរត់ល្អដល់គូក្បាលការហាត់ប្រាណការធ្វើសកម្មភាពការកុំឲ្យលើសគីឡូអាលើសគីឡូនឹងគឺឲ្យប៉ះពាល់ច្រើនណាដោយធ្វើមកបៀបអាយនេះខ្ញុំបរិយរវល់រវល់ទៅមុននឹងឲ្យទៀតណាហាត់ប្រាណឲ្យរវល់ការរវល់របានយូរទៅវិញខ្ញុំចាំមើលខ្ញុំចង់និយាយបន្តិចការថ្មីដោយអារឿងខ្ញុំជំនាញហើយបើខ្ញុំចង់ពន្យល់ម្ល៉េះប៉ុន្តែញ៉ាំបន្លែផ្លែឈើញ៉ាំសាច់តិចគ្រប់ផលកុំចោលតិចសាច់អីបន្តិចទូបានហើយត្រីញ៉ាំច្រើនចោះហើយបន្លែផ្លែឈើច្រើនដែរជួយគូក្បាលយើងបាទជាពិសេសតាមយឺតទូទៅទៅចោះសុខយើងក៏បានដែរផ្លែអីក៏បានឲ្យតែផ្លែធម្មជាតិណាដែលបង្កើតមកណាណាហ្នឹងគឺនេះជួយនឹងនិយាយប្រយ័ត្នតែវិញមានតែតាមភាពមកមានតែចេះប្រើណាមិនប្រើគឺយ៉ាប់ទៅយ៉ាប់ទៅបាទហើយតែមានសកម្មភាពរវល់រវល់មានន័យថាធ្វើឲ្យឈាមរត់ល្អឯងដល់គូក្បាលបើមានធម្មលេខទៅតាមពិតលេខធម្មជួយ memory នេះគឺធម្មលេខទៅធ្វើឈាមរត់ដល់គូក្បាលល្អឯងចាំ blood circulation រត់ដល់គូក្បាលចុងឯងចាំទៅតែតែឈាមរត់ដល់ល្អវានាំចំណីហាល្អវានាំប្រព័ន្ធការពារយើងស្អីហើយមាននប់ធម្មពលទៅគុកបាល់ទៅគុកបាល់យើងវានេះវាចង់ចាំសិលភ្លេចផ្លែងតែប៉ុណ្្នឹងហើយបាទហើយអានេះប្រាប់ត្រង់ខ្ញុំ share បានទេលោកគ្រូ share តាមចិត្តគ្រូពេទ្យខ្ញុំ share បានទេ share តាមចិត្តគ្រូពេទ្យអឺ
អពុំដែរជាតាមចិត្តខ្ញុំមកអង្គវងអមបងជាទៅច្រើនដល់អនណាគឺថាខ្ញុំចូលចិត្តចង់បានជាយកថាខ្ញុំខិតខំប្រឹងពីមុនច្រើនទៅតាមអេសកេមីនេះឡើងខ្ញុំបកមកនេះសួរបងប្អូនមើលនេះណាគឺថាជាច្រើនដល់អនណានេះគេយកទៅគេហៅថាsuccess reveal គឺ YouTube យកទៅខ្ញុំគេចេះប្រាប់ខ្ញុំឲ្យច្រើនទៅយកលុយគេប្រាប់គេគេពួកគេក៏ដល់អរគុណយើងតែបើយើងចង់បានលុយគេក៏ឲ្យយើងដែរពួកគេយកទៅផ្សាយពាណិជ្ជកម្មផងណាខ្ញុំអត់ចង់បានទេឲ្យតែខ្វាយយើងបានមើលមកពិភពលោកបានតែថាខុសតអីជារឿងមួយដែលកើតជំនួសតែតែមានការខុសឆ្គងអីកុំភ្លេចប្រាប់ឲ្យខ្ញុំដឹងផងណាបាទបាទកុំភ្លេចឲ្យខ្ញុំដឹងឲ្យសោះតែខ្ញុំអាចអ្វីខុសអ្វីក៏ដោយណាបងប្អូនណានឹងជួយជួយមកចុះជួយសួរជួយភ្លេចជួយយោបល់មកខ្ញុំចុះហើយខ្ញុំចង់ឲ្យបងប្អូន share ឲ្យ like ទៅ share ច្រើនណាស់កាន់ល្អណាស់ដើម្បីឲ្យបងប្អូនយល់ពិភពលោកទាំងអស់គ្នាទេបាទអរគុណច្រើនពេលខ្ញុំមុននឹងឡើងឡាយតែ1ម៉ោងក្រោយមកម៉ោងមុននេះគឺគេនិយាយអំពីគេពិគ្រោះជាមួយគេសម្ភារអ្នកសម្ភារចំពោះអ្នកសាស្ត្រាចារ្យសិក្សាអំពីអ្នករួមបានយូរប្រទេសអូស្ត្រាលីរួមបានយូរឯសារតែលុយឯងគេថាពីកាត់ថាលុយក៏បានលុយដែរអីគឺលុយគេថាយកទៅផ្ដល់ភេសុខាភិបាលគឺឆ្នាំសង្កូវវិញវិជ្ជាបណ្ឌិតអីល្អនឹងអសតការីសតការនីឬក៏ធម្មពេទ្យអីតែបានរួមបានយូរនោះមិនមែនរួមឯសារសុខភាពរួមបានយូរចាំបានប៉ែនប៉ែនប៉ែនអីយើងលេខ3ក្នុងពិភពលោកឯសារដូចគេទេតែពួកកាប្លូសអាប្លូសនេះតាមរណានឹងនិយាយពីរួមបានយូរប្លូសនៅប្រទេសសាលីនេះសាលីនេះមិនរួមបានយូរពលនឹងចេះរួមដូចខ្ញុំនិយាយការសិក្សា75ឆ្នាំនៅគាត់ចាស់ចាស់90ឆ្នាំនៅសល់រស់តែ60អ្នក728អ្នកដែលចាប់ដើមនោះ724អ្នកនោះគឺស្លាប់អត់ចុងចាប់នៅសល់តែ60អ្នកប្រហែលគ្នាគឺថាអ្នកអង្គធ្វើការអត់ឈប់ឯងនៅអាយុ90ក៏នៅធ្វើការដែរបងប្អូនធ្វើការមានទៅនេះទៅនោះរកការបូនអបអស់ហើយអ្នកប្រទេសនេះគឺអ្នករួមអនុយុភិជាអ្នកនៅភ្នំឡើងចុះភ្នំឡើងចុះឡើងចុះមានអ្នកហាត់ប្រាណរងហើយដូចខ្ញុំចារពាហាត់ប្រាណគេបង្កើតក្រោយទេខ្ញុំអត្តន័យរបស់ខ្ញុំគេបង្កើតហើយគេញ៉ាំនំប៉័ងនំប៉័ងគេហៅសាវដោះអានំប៉័ងនេះសម្បូរជាតិគេធ្វើខ្ញុំនឹងថាអីប្រៃខ្មែរនំប៉័ងនេះឆ្ងាញ់ហីវាគេទុកឲ្យអាម្សៅតាមជូរទៀតមកគេអាហ្នឹងតែក្នុងនោះគេមើលទៅជឿថាគេហៅឡូlow កា GI low GI មានន័យថាដូចអ្នកទឹកនោះផ្អែមជាប្រក្នុងឈាមវិញយឺតអា low GI នឹងថាកសម្រោគនិងកសម្រិតគ្រប់គ្នាយើងជា GI គ្រប់គ្នាមានលក់នៅ pharmacy យំឡើងណា GI ណាណាលក់គេថាណាចូលលឿនតិចយើងកំសិនញ៉ាំនេះចូលយឺតៗណាគេនៅរៀបរបៀបរស់នៅរបៀបបុរាណណាដូចយើងញ៉ាំថាសុខសេចម្លាយប៉ុលប៉ុលយើងដាំស្រូវច្រូតស្រូវបោកស្រូវកិនស្រូវអត់កិននេះយើងបុកស្រូវបុកនឹងគេចេញថាមពលទៀតណាម្ល៉េះមានហត់រហូតម្ល៉េះបានញ៉ាំយើងញ៉ាំដើម្បីរស់លើរស់ដើម្បីញ៉ាំម្ល៉េះអង្គនឹងសម្រិតនឹងតែជារោគបញ្ហារបស់យើងសពថ្ងៃនេះស្គរអីនេះសម្រិតស្អីក៏សម្រិតមហាសម្រិតណាម្ល៉េះគឺការញ៉ាំនំប៉័ងអសាដុនគេមើលទៅជាតិអាជីអាក្លាយសេមីកអ៊ីនដេកទៅជាតិចូលជាតិវាយឺតអានឹងម្ល៉េះក៏អត់ពូនឹងអញ្ចឹងមានន័យថាទឹកនោះឯងវាអត់មាននេះនិយាយជាការទេសនាណាឡើងព្រមចុះព្រមវិញញោគ្មានគិតគេថាអត់មាន h care មានកន្លែងតនៅដាច់ដលៃអាកាសដាច់ដលៃនៅឯកោណោថតផ្ទះតម្លាក់ឯងហ្នឹងអានោះស្រោមមុនគេដោយសារតែរូបចិត្តសារឯងខ្ញុំនិយាយលេងណា
ខ្ញុំមើលហាក់ដូចជាគាត់ពួកគេគេនៅជាក្រុមគេនៅរបៀបបុរាណយើងនេះតែពីដើមថា100ឆ្នាំមុនយើងនៅស្រុកខ្មែរយើងនៅទាំងអស់200ឆ្នាំមុនអីណាគេដូនជាតាកណ្ដោរបស់យើងពុកម្ដាយយើងរបស់យើងនោះគេសុខដុំរមីជាមួយគ្នាទៅលើកលែងតោគ្នាទៅស្រឡាញ់គ្នារាប់អានគ្នាជួយគ្នាទៅវិញទៅមកណាពួកនេះនៅរស់របៀបចាញ់ណាលើចាញ់ណាមិនហើយក៏អញ្ចឹងបានគេរត់ឲ្យអញកៅ supply ឡើងលើមកហើយប្រទេសខ្លះថ្ងៃណានិយាយគេ blue zone ចូលបងប្អូន blue zone ខ្លះ101ទូទៅសអស់សឹងតែ101អាយុមកអានេះខ្ញុំគាត់ប្រកាន់ប៉ុណ្ណឹងហើយមិនចប់ចុះចន្ទថាពេកអរគុណចុងហើយចន្ទថាពេកមិនក៏ណៃចុងកៅសិនសិនអស់ណៃចុងបាទអញ្ចឹងជម្រាបលាបងប្អូនយើងទាំងអស់ហើយមន្ទីរពេទ្យអង្គការគ្រូពេទ្យអពុកដែរសូម share ចូលណាកាន់ល្អណាស់ share បងប្អូនណាហើយជួយបងប្អូនមើលចង់ share ហើយជួយ like ផងតែដើម្បីឲ្យបងប្អូនយើងនេះតាមដានខ្លះមិនសូវជោគចិត្តទេនីតិសុខខ្ញុំជឿតែបើថាយើងលេងជ័យគ្នាព្រុកព្រុកដេញងប់រាប់ម៉ឺនអ្នកនេះខ្ញុំមែនមិនថាសាសយើងខ្ញុំឃើញរឿងដើមប្រេះផ្លាស់ក្នុងសុខសុខចំសិតតា60ម៉ឺន70ម៉ឺនអ្នកប៉ុន្តែវារាយនិយាយពីរឿងអ្នកណាននិយាយពីរឿងសុខប៉ុន្តែបងប្អូនខ្ញុំមិនបញ្ចប់ខ្ញុំជម្រាបបងប្អូនប្រយ័ត្នខ្លះគេថាគេមានឯកទេសធំធំហ៎ខ្ញុំមិនដឹងទេឯកទេសនោះខ្ញុំអត់យល់ដែរនិយាយខ្លះខ្ញុំដូចអត់សមស្របរឿងអីឯងព្យាបាលរោគនេះទឹកនោមឯងជាដាច់ហ្មងរោគលលាកតម្រងគេហៅ prostate ជាហ្មងរោគ prostate វិធំគឺជាហ្មងជាហ្មងថាគឺជាបែបចាំបងប្អូនកុំសើតាមអង្គទៅប្រយ័ត្នយឺតយឺតណាយឺតមានន័យថាសត្វតែជឿគេតែញ៉ាំថមហ្នឹងសត្វតែដល់ពេលវិជ្ជាមិត្តខាងសម័យនេះគេនឹងព្យាបាលយកជាបញ្ញាយុទ្ធតែត្រង់ខាងពួកគេស្លឹកឈើឬឈើប្រែគុណជាអានេះខ្លួនឯងយឺតទៅវិញគ្រោះត្រាក់វិញអានេះសុំទោសតែកម្មវិជ្ជារបស់បងប្អូននេះខ្ញុំជារបស់របស់ខ្ញុំនេះជម្រាបសួរលោកគ្រូខ្ញុំចង់សួរលោកគ្រូពីបញ្ញាផ្នែកខ្ញុំផ្នែកខ្ញុំមួយរយៈនេះផ្នែកខាងឆ្វេងមើលឃើញសមោខ្មៅចុះសិនមុននេះសមោវិញមកសមោខ្មៅរត់តិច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 ដូចដង្កូវទឹកជួនឃើញច្រើនជួនឃើញតិចតើមកពីមូលហេតុអ្វីដែលលោកគ្រូបើហើយពីអាចព្យាបាលមកទេសូមអរគុណលោកគ្រូផ្នែកយើងមួយចំនួនជួនអីវាកំតិចមកខ្ញុំនិយាយពីដល់ពីមកសម្លេងដែរខ្ញុំក៏អាចមានយូរយូរដល់ឃើញផ្កាយឬក៏ឃើញកំតិចអីខ្មៅរត់ទៅរត់ឡើងទៅមកយ៉ាងហ្នឹងអស់ជួននេះវាហូរចេញវិញបាត់អស់តែបងប្អូនអូនឯងដែលច្រើនហើយមានបញ្ហាព្រលអសូរទៀតបងឯងប្រញាប់ទៅជប់អ្នកកាត់បន្តក៏បានដែរក៏បានអស់លុយច្រើនណាខ្ញុំព្រួយបារម្ភខាងអាគេហៅថាពីក្បាយហើយអញ្ចឹងខ្ញុំចង់និយាយចុះថាការផ្លែយើងវាអាខាងក្រៅហ្នឹងជួនអីវាគេហៅ dislot ឃើញទៅវាដាច់កន្លែងកាមេរ៉ាយើងណាវាប៉ះវារបកចេញមកណាហ្នឹងអាហ្នឹងគេថាយើងត្រូវទៅជួបចាំដឹកលឿនពោខ្លាចខ្លាចខ្លាចយើងប្រែយើងលើមេលេងឃើញហ្មងណាអានឹងអាចទៅខ្វះបងប្អូនអបអរណាអានឹងជួនអីគេហៅមួយទៀតគេហៅ degeneration ទៅផ្នែកយើងក៏មានដែរណាក៏ចេញរបៀបយ៉ាងដែរប៉ុន្តែរបៀបនោះគឺថាប្រឹងហ្មងប្រឹងបងយូរទៅទឹកឯងប្រឹងឯងមួយយ៉ាងចង់សួរបើថាជួយមកគឺសមោប្រឹងសមោនឹងបើវាអំធម្មតាមិនយូរបាត់ឯងតែមិនបាត់ទេហើយមានបញ្ហាអីផ្សេងទៀតនោះដូចខ្ញុំជម្រាបមកមិញអានឹងអាចមានធ្ងន់ហ្មង
មិនតែជួបតែគេអាចជួយយើងតន់ណាអានោះក៏អាចដែរគេហៅខ្ញុំដាក់ពាក្យប្រឡងដល់ខ្លួនដាក់ថ្មីបើគាត់តែនិយាយយកតែកែតែយើងមានកៅមានកោសិកាមានសរសៃផ្សាយអីជួនអីខ្លាចអានោះបញ្ហាដែលវាធ្វើឲ្យប៉ះពាល់ដោយសារវាខូចខាតកន្លែងហ្នឹងឬមួយក៏គេហៅថា dislodge វាវាខាត់វារបស់ដែលវានៅកន្លែងហ្នឹងវារបូតចេញពីកន្លែងហ្នឹងណាចង់ដឹងអាកម្មៅខ្មៅរត់ហ្នឹងអានេះជាស្អីតែធម្មតាវាអត់អីទេធម្មតាភាកច្រើនណាវាជួបប្រទេសញឹកញាប់អបអរស្មៃជាសាច់គេក្រមសួរខ្ញុំចេញថាអត់អីដែរអាចមកតាមទឹកវាអត់អីវាអត់អីវាបាត់ទៅបាត់មិនបាត់តែឯងអានេះវាជារឿងធម្មតាទេរកព្រួយណាបងប្អូនណាបងប្អូនពិសេសចេញណាកុំព្រួយទៅតែបើព្រឹលតែស្រួលនឹងចម្លែកខុសធម្មតាទៅជួបប្រទេសមិនផ្លែតោះពួកខ្លាចអារោគខ្ញុំជម្រាបពីមុខទៀតណាបងប្អូននឹងអរគុណច្រើនដល់អស់គ្នាបងអរគុណខ្ញុំអត់អាចតាមជួយទេច្រើនពេកលក្ខណៈសពជាពិសេសគឺចំពោះបរោះអាយុ53ឆ្នាំជាយឹកជាញឹកញាប់ឧស្សាហ៍បន្តបងបន្តបន្តបងមានឈាមបន្តបងមានឈាមបាត់ជើងធំតាមមានប្រវត្តិកើតឬដងបាទមួយឆ្នាំមានបាត់ជើងឈាម3ដងមានបាត់ជើងឈាម3ទៅ4ដងទោះធ្លាប់បានព្យាបាលក៏ដោយតែជំងឺនេះអាចបណ្ដាលមកពីការព្យាបាលមិនត្រឹមត្រូវក៏បានទៅបានចេះតែមានដដែលដដែលបែបនេះគួរធ្វើបែបណាដើម្បីលែងឲ្យកើតមានទៀតបាទការព្យាបាលចេះចំពោះខ្ញុំមកពិបាកមកទីក្នុងការបាត់ជើងមកមានឈាមយើងត្រូវការទី1ខ្ញុំជួយបងប្អូនមកកាន់ថាឈាមយើងចេញមកស្រស់ភីច្រើនវាដូចបានហ្នឹងហើយតែមកឈាមទៅកម៉ៅក្លិនណាក្លិនឈាមយើងដ្រប់ឈាមឈាមចូលណាក្លិនឈាមមកណាហើយវាកម៉ៅអាហ្នឹងខ្ញុំព្រួយបារម្ភខាងផ្នែកពោះវៀនខាងផ្នែកខាងលើបន្តិចអាហ្នឹងអាចមហាពោះវៀនឬក៏អាចដោះអាផុលនោះវាចាប់ផ្ដើមធំមកវាតាមវាកាច់នឹងមុខទៅឈាមមកឬមួយទៀតវាឈាមក្នុងខ្មៅទៅកាន់តែខ្លាចជាងនឹងទៀតគឺភាគច្រើននឹងផ្នែកកាពះទៀតរដ្ឋបាលកាពះនេះបានឈាមរំមកដល់លិមុខនេះវាខ្មៅម្ល៉េះឬរបស់បាននេះมันពិបាកនឹងព្យាបាលទេបើប្រសិនជាបងឯងត្រូវការយល់វិជ្ជាជីវៈវិជ្ជាសាជំរាបបន្តិចអាយុដល់53មិននៅក្មេងឡើយដល់ពេលដែលយើងបាត់ជើងមកមានឈាមអញ្ចឹងបើដល់វិជ្ជាបណ្ឌិតគេថា 100% តើថាឬរោគបាត់ចោលអានោះសន្មត់ចឹងទៅណាបងត្រូវការតែមួយបើថារោគបាត់មែនគឺទី1ត្រូវញ៉ាំបន្លែផ្លែឈើចឹងធ្វើឲ្យលំមុខយើងទន់ជានិចទន់ជានិចតែយើងអត់មានបន្លែផ្លែឈើគឺលំមុខយើងវាក្តៀលហើយជាសញ្ញាទៅសាច់ញ៉ាំទៅអីច្រើនហ្នឹងក្តៀលហើយអានោះទី1ទី2ឈឹមមិនអោយតែលំមុខយើងក្តៀលអីព្រីមយើងត្រូវមានថ្នាំជួយព្រីមខ្ញុំតែឲ្យយកបោះទីសុលនេះបណ្ដាលតែយីចែកឲ្យក្តៀលយើងតែញ៉ាំការគេមាននេះមានបន្លែផ្លែឈើអីមកយើងមកអត់តែមិនមិនចេញទេនេះប្រមាណបើជិះកំប្រឹងទេតែយើងមានរូបអូមហើយតែប្រឹងតិចមកឈាមព្រោះអីវាក្តៀនក្តៀនទៅវាកាត់ជាមួយអាសៃឈាមនៅខ្សែគូយើងទៅធ្វើឈាមមកអាហ្នឹងគេហៅរូបបាត់ដល់ចុះប៉ោតប៉ោយើងទៅវាធំទៅហើយវាខ្វះហើយរូបបាត់តាមទៅខ្សែឈាមយើងវិញទេហើយវាធំទៅយើងទៅកាត់ចោលឬក៏យើងទៅចងទៅចោលអាហ្នឹងតែបើ
បើសិនជាញ៉ាំបន្លែផ្លែឈើនៅពិបាកទៀតដោយសារពៀនយើងខ្ជិលហើយទៅវិជ្ជាសាមស៊ីគេមានលក់ថាញ៉ាំពៀនយើងឲ្យលំទុននេះមានម្សៅគោដូចស្រូវសាលីអញ្ចឹងណាក៏មានមានលេខក៏មានមានលេខនោះគឺជាធម្មជាតិដែលសរសៃណាខ្ញុំជឿថាធម្មជាតិមិនតែមាននោះមានដូចជាបន្លែផ្លែឈើហ្នឹងឬមួយទៀតគេលេខមួយទៀតមានចែកជា2អាលេខមួយក៏លំទុនដែរណាអានឹងគឺអត់អីចង់សូមប្រហែលញ៉ាំច្រើនទេញ៉ាំតិចច្រើននឹងចែកទៅវិញលេងគ្នាបាយទៅវិញស្គមតែនោះក៏លេខដើម្បីឲ្យលោកតុនក៏បានដែរហើយមួយទៀតឆ្នាំចូលគ្នាឆ្នាំគេសេណាសេណាអាកលុបស៊ីលវិសេណាអាកលុបស៊ីលក៏ជិតញ៉ាំទៅវិញលោកតុននេះញ៉ាំតិចច្រើនណាបាទណាមួយទៀតមិនមែនទេអានោះឆ្នាំអាមួយទៀតមិនខ្ញុំថាជីវិតមកវិស្រីស្រូវសលៃមែនទី3ពេលអមយទីកថាមានជាតិម្យ៉ាងជួយរុញមកអាសេណានសាក់សាក់ឈើជួយរុញមកម្លែងប៉ុណ្ណៃត្រូវមានរបស់ដាក់ទីមើលដល់ថាខ្លួនឯងខិតចង់ក្តៀនត្រូវការសរសៃមហូបហើយមានជាតិសរសៃច្រើនបន្លែផ្លែឈើណាចាទៅមកជើងមកលេងហើយតាមតិចចានផងគំពេញហើយដល់ដំណាក់កាលដែលខ្ញុំថាប្របាកមួយទៀតណាខ្លាំងពេកអន្តរលេខខ្លាំងមួយទៀតជួយខ្លាំងខ្លាំងតាំងពីក្មេងដល់ចាស់ទំលាប់មកជើងពីថ្ងៃមកម្ដងអានោះទៅយកអល្អវិញអានេះគេដាក់នោះខាត់នេះរបាត់ញោមឈរច្រើនអង្គុយច្រើនសក់នេះក៏អាចនឹងការលោកបានដែរបងប្អូនអានោះទី1ឈាមនេះមួយទៀតទី2ទី3ខ្ញុំប្រយមរងទី2ខ្ញុំប្រយមរងថាផូលីបយើងរហា3ខ្លាច់ដុះសាច់ម្យ៉ាងជាខ្លាច់ខ្លាយដូចផ្សិតអញ្ចឹងនៅក្នុងពលានធំនេះអានេះគឺជាផូលីបជួនអីកាលានិយាយក្ដៀនទៅកាត់ដែរអាសាសាច់ដោះអាសាច់មហារីមានតរកម្មហារីជាផលិតទៅតរកម្មហារីប៉ុន្តែវានឹងកើតមហារីកើតអីទៅចេញឈាមមកដែរអានឹងមួយអានឹងហារីអានឹងតែគេឆោតតែគេឃើញគេចាប់កៅយើងនៃព្រួយណាបីឆ្នាំមិនបានទៅឆ្នាំមកនេះតែបើអត់មិនមែនអានឹងទេគឺដោយសាររៀបរបានគេមិនលំទុនញ៉ាំទឹកអីច្រើនអីច្រើនទៅវាលែងអីហើយឆ្នាំមានច្រើនយ៉ាងបងមានធម្មនឹងវិជ្ជាវិជ្ជានិងអត់វិជ្ជាវិជ្ជាមានសតក៏បានលៀបក៏បានបាទហើយធម្មខាងក្រៅក៏មានទៀតសម្រាប់ជួយនឹងបាត់ចេញស្រួលបងប្អូនបងប្អូនមិនញ៉ាំបន្លែផ្លែឈើជំនួយតិចតិចដូចយើងខ្ញុំជំនួយបងប្អូនដូចឈើហូបអញ្ចឹងឈើហូបបើទៅយើងរុញមិនងាយរុញទេបើយើងទីមិនងាយទីយើងត្រូវដាក់អីកលមិនកលវិញកលគឺតែបន្លែផ្លែឈើណែកលឲ្យឈើហូបនឹងចេញពីពីកន្លែងនឹងយ៉ាងស្រួលបងប្អូនណែកំពឹងថាពេលយើងពឹងធម្មជារបៀបមកធម្មជាតិណាបាទអានឹងមួយអាមួយទៀតរោគមួយទៀតដែលមានឈាមហ្នឹងថា diabetic kidney disease អានឹងគេថាពវៀនជាមានបកបៅដូចឯងវាមានមូលហេតុពីដើមគេថាមកពីយើងអត់ញ៉ាំបន្លែផ្លែឈើធ្វើឲ្យពវៀនជាវារីវាយឺតទៅយឺតទៅសាច់ពីខែ3ថ្ងៃ4ថ្ងៃមកបាត់ជើងម្ដងរាល់លិមក់នៅក្នុងពវៀនយើងច្រើនពេកទៅវាវុញណាអឺជាចាំងនឹងដល់ប៉ោងប៉ោងយុវមានយើងទៅទៅមកទៅជាកន្លែងណាស្អីទៅជាប៉ោយប៉ោយប៉ោយអាប៉ោយនឹងជួនអីតាមេរោគវានៅជាប់នៅនឹងថ្ងៃណាមួយតែវានៅយូរពេលអាមេរោគអាក្រក់ទៅវាធ្វើលលាកលីទៅយើងបោះជើងមកក៏មកឈាមដែរអានឹងអានឹងគេហៅ diabetic kidney disease អានឹងទៅទៅកាត់ចោលបាទអានឹងមិនថាយូរធំពេកចេះលេងតាមផ្សះញាក់ញោពេកទេទៅកាត់ចោលល្អជាងកុំយ៉ាំតាមផ្សះជួនអីពីបែបទឹកមកវិញបីបន្តិចមកវិញវិញតែខ្លះចូលចិត្តផកផកផ្អកកពីអីហ្នឹងរបស់អត់ស្អាតស្អាតហ្នឹងជួននេះវាមេរោគស្ទះនៅអារុនហ្នឹងចាំ
អាកប៉ាល់ហ្នឹងមួយដែររោគច្រើនទៀតបងប្អូនក្រនឌីស៊ីរោគប្រហែលគ្នាប៉ុន្តែរោគមួយទៀតលលាកពមានធំក្រនឌីស៊ីអឺមិនខ្ញុំគេមានមកមិនដៃវិទ្យាតែសម្បត្តិមករោគខូឡៃតេសនឹងរោគអេច្រើនយ៉ាងទៀតបងប្អូនណាដែលបងឈាមហ្នឹងមិនចង់ជំរាបអីម្ល៉េះមានតែវិជ្ជាមន្តទៅពិនិត្យសួរបើការជិះឃើញតែប្រកាសជារឿងរបស់បានអត់ដៃតាមទេតាមពូម្ល៉េះផ្លែឈើជិះយ៉ាងតិចវាចុះប្របាក់នឹងញ៉ាំអីហ៎ត្រូវទុនមិនប្របាពូឲ្យបោះកាយនេះករីបើករីដាក់ផ្លែឈើកំដាក់ម្ទេសឲ្យច្រើនកុំឲ្យហាន់ច្រើនដាក់ផ្លែឈើណាកំដាក់តឡូងឲ្យច្រើនពេកកុំឆ្ដៀតដែរណាកុំភិកចិនបន្លែច្រើនមកពូឲ្យករីដែរចុះដាក់ផ្លែស្លែកត្រើងចុះដាក់ផ្លែត្របផ្លែតបស្រួលបាត់ជើងមែនតែណាផ្លែតបមានច្រើនយ៉ាងទៀតពូឯងចង់ដាក់អីទៀតក៏រត់នឹងដាក់អីទៀតដាក់ហ្នឹងមួយទី2ឯងស្លោមជូបគ្រឿងដាក់ហ្នឹងកុំឲ្យ spicy កុំឲ្យដាក់ hot កុំឲ្យហឹងណាអានឹងទៅទៀតបន្លែផ្លែឈើច្រើនបាត់ជើងស្រួលបន្លែច្រើនជូបគ្រឿងបាទចាក់នៅនេះ salary ដាក់ថែមលើក៏បានដាក់ស្អីស្អីចិត្តបែបចិត្តគូដែរណាណាទី3បងឯងថ្ងៃទី3ហើយគិតញ៉ាំអីចឹងអូស្រប់ប្រហែលប្រហែលដាក់ទៀតអូបន្លែផ្លែឈើអាឡូងបាត់ជើងស្រួលតែ 100% អាឡូងណាប្រហែលណាបាទអាហ្នឹងហើយក៏បន្លែឈើដែរថ្ងៃទី5អីចឹងស្រស់ក៏កកអីក្រោយតែមានអីដាក់នឹងដែរសម្លាញ់ត្រើងអីណាលេងដែរណាត្រួយអាឡូងត្រួយអីត្រួយលពៅអីណាចង់បញ្ចប់ក៏បាត់ជើងស្រួលដែរថៃល្អទីសុខភាពរបស់ខ្ញុំចេញយកសាច់គេមកប្រមូលនៃសាច់គេអ្នកខាងស្លាក្រុងសាច់គេបានដល់គេជួយចិត្តបង្ហាញប្រហុកខ្មែរតែអ្នកឯងញ៉ាំប្រហុកហើយរងឯងឯងរស់បានយូរហើយសុខភាពល្អទៀតពុះសិតតែបន្លែផ្លែឈើតែបន្លែទេប៉ុន្តែយើងដាក់កុំដាក់សាច់ជ្រូកបីជាន់នេះកុំមិនយូរយូរម្ដងមិនអីទេបើយើងអាចកាត់ចោលសាច់ជ្រូកបីជាន់នេះដាក់ត្រីវិញដាក់សាច់មាន់សុតដាក់សាច់ជ្រូកសុតអីចឹងនិយាយជ្រូកអីក៏មិនខ្លាំងចឹងតិចតែវាឌីរកណូវាល្អហើយហើយទីមួយទៀតបាទទឹកជុំវិលវិលបាទទឹកមនុស្សយើងមកទឹកក៏បានតែ7មុខក៏បានហើយបន្តលក់ទឹកគ្រឿងមកបានលក់ទឹកគ្រឿងដល់ញ៉ាំចុះតែត្រីជាមួយទឹកត្រីលាយចុះនេះឡើងដាក់ស្ករទីទួចទៅក៏បានច្រើនទេចាមកឯងលក់ទឹកគ្រឿងរត់តែលក់មកតែឆ្អែតពេកសក់ក៏លោហើយសាច់ស្អាតទៀតហើយអត់សារឈឺចាប់ឈឺខ្លួនប្រសាយទៀតហើយបាត់ជើងស្រួលទៀតឬលោបាននឹងជាលឿនយល់មកណឹងអានឹងទៅទឹកគ្រឿងហើយស្អីតទៅមុខទៀតចាស់ណាស់មកហូបយើងច្រើនណាស់មិនយីមកមុខក៏សបោដែរមុខដាក់តម្លៃជើងក៏ឆ្ងាញ់ប្រឡងចូលចិត្តអាមុខមកចូលចិត្តមែនតើអរគុណទៀតខ្ញុំមើលនេះសំណួរមួយទៀតឆៃលីមអៀងជំនឿសូលកូខ្ញុំទៅបានទទួលព័ត៌មានផ្សាយថាប្រទេសឥណ្ឌាបានផលិតផលអសុទ្ធភាពបាជំងឺមហារីក3ប្រភេទហើយនឹងចេញប្រប្រាតាមានព័ត៌មានពិតឬមិនលោកគ្រូខ្ញុំអត់បានដឹងសោះរឿងប្រទេសឥណ្ឌាចេញផលិតសម្រាប់ព្យាបាលមហារីកហើយវាច្រើនមែនណាបងច្រើនមុខតើថ្នាំនឹងគេរកឃើញពីអីខ្ញុំអត់ដឹងនិយាយទៅខ្ញុំដឹងតែខាងការខ្ញុំគឺគេឲ្យដឹងមុនគឺថានិយាយមិនថានេះគឺថាអញ្ចឹងបានសោកនេះគេតែងប្រាប់ពីមាតាហ្វាសិកគឺជាការ medicine expert គឺថាបែរពួកខ្ញុំរៀនតែថ្នាំក្បាស់ចាស់មកចុះហើយខ្ញុំមានតំណែងតំណងជាមួយថាក្រសួងសុខាភិបាលខ្ញុំអាលឺតខ្ញុំនិយាយមិននិយាយលេងទេថាឥឡូវថាអូឥឡូវនេះកូវីដមាន 100% មិននិយាយខ្លួនឯងគេផ្ញើមកខ្ញុំបងចា
health alert ឥឡូវមានតំបន់ណាអញ្ចឹងចំនួន covid ទាំងកន្លែងណារៀបដល់ឯងគេផ្ញើមកខ្ញុំដឹងអានោះមួយទីពីរទៀតគឺថាខាងសុខាភិបាលពួកខ្ញុំត្រូវតែដឹងស្អីក៏ដោយតែគេហៅចូលក្នុងរដ្ឋលូណាអា National Health Scheme គឺ PBS ជា Farm to Benefit Scheme ណាអានោះគឺថាតារដ្ឋដាក់ឲ្យយើងប្រើប្រាស់រកជួយគឺមួយខែចេញមកពួកខ្ញុំដឹងមកគឺក្នុងទេសនាបដីខាងខ្ញុំគេឲ្យដឹងមកថាឆ្នាំនេះខែក្រោយនឹងបានរកជួយចេះចេះអានេះអត់រកជួយចេះចេះដឹងទៅអានោះមួយរឿងខាងប្រទេសនេះខ្ញុំអត់ដឹងទេប៉ុន្តែប្រទេសនេះវាមានអង្គការធំនៃ TGA ที่แยกหาในทางสอบการตั้งแต่เทอร์ปฏิกูดอเมริกาเช่นปนุตั้งแต่มาดึกอเมริกันเนี่ย FDA Food Drug Administration นั่นมา FDA มาแต่มันตั้งแต่ในออสเตรียมหาตั้งแต่มองโพนี่แบบตอนนี้เขาเติมจุ่มที่จุ่มมองโพนให้นะแต่มาให้ใบมุกใส่ให้จะเอาไปปูใจครับมันอ้อนเลยน่าใบมุกพี่มาให้ใส่นะมันดีกี่ชิ้นเลื่อนไม่ทั้งต่อสายก็ได้ខាងឆ្នាំគេជឿលឿនឡើយប្រទេសធំធំតែយកទៅធ្វើនៅប្រទេសឥណ្ឌាមិនមែនថាឲ្យឥណ្ឌាធ្វើបងប្អូនគេយកគ្រឿងក្រៅស្អីទាំងអស់ខ្លួនគេទៅគេប្រើបុគ្គលិកឯងកម្មករថោកនេះប្រទេសចិនបែបបាត់តែយើងចេះស្អីមកពីសពចិនណា Make in China Call Sleep យើងក៏មកពីប្រទេសចិនដែរដោយសារអ្វីដោយសារកម្មករថោកឯងបងប្អូននោះនៅរកទៅប្រទេសវៀតណាមច្រើនទៅប្រទេសថៃច្រើនអ្នកស្ដីគេប្រទេសថៃតែបងប្អូនច្រើនមកពីទីនេះឡើយអានេះខ្ញុំដឹកខាងហ្វាមស៊ីខ្ញុំដឹកបងប្អូនប្រើប្រាស់ដូចរូបឈីសដៃសាច់ជើងអីបណ្ដាប់ពាក់អីហ្នឹងរឹងនិយាយកាប់តែអញ្ចឹងវិញឆ្ងាយទៀតឡើយខ្ញុំអត់ដឹងរឿងខាងឥណ្ឌាទេចាំខ្ញុំឆ្លើយជាខ្ញុំដឹងតែតាមសភៅពួកខ្ញុំថា AJP Australian Journal of Pharmacy ឬក៏ Australian Pharmacist ឬក៏ខ្ញុំមើលខាងតាមអនឡាញខាង British Medical Journal ឬក៏មើល American Intelligence ឬ JAMA អីណាសពកាប់ហ្នឹងមកអញ្ចឹងខ្ញុំធ្លាប់នៅពេលខ្ញុំចិត្តមួយគេមកខ្ញុំចេះមានដំណឹងថ្មីថ្មីជូនបងប្អូនណាខ្ញុំចិត្តតាមដានចុះឯងបាទបាទខ្ញុំអត់បានដំណឹងថ្មីជូនបងប្អូនណាប៉ុន្តែស៊ីសងនេះណាសុខកាយមិនឯងថាយើងដឹងនេះណាយើងបើយើងមិនមើលក៏ដឹងនេះអញ្ចឹងតែនេះសភុគេឲ្យមករាល់ខែយើងជាសមាជិកណាបើយើងមើលក៏អត់ដឹងដែរមកគេយើងមិនចូលសមាជិកក៏អត់មានសភុមើលដែរណានេះនិយាយត្រង់បងប្អូនអត់ដឹងទេរឿងប្រទេសឥណ្ឌាហ្នឹងបើខ្ញុំអត់ដឹងមកគេខ្ញុំតែរកសំណួរតទៅទៀតបាទអរគុណជំរាបសួរលោកគ្រូសុំលោកគ្រូថាថ្ងៃ11ខែ12 2020ខ្ញុំបានបាញ់ standing ចំនួន100ចំនួន2គ្រាប់នៅវិទ្យាស្ថានជំនួយបេះដូងនៅមន្ទីរពេទ្យក្រុងប៉ារីសហើយតម្រូវឲ្យខ្ញុំប្រើថ្នាំប្រមុខរួមមានដល់ stand អានេះអង់គ្លេសណា navy vital អានេះពាក្យអង់គ្លេសនឹងខ្ញុំដឹងអា navy vital នឹងតាមបេះដូងណា is it my you សិតតាមប្រទេសបារាំងខ្ញុំអាចដឹងខ្លះណាខ្ញុំនឹងទៅ check ជួយបងណែមកផ្លែតិចមួយគឺទៅជួយតាមខ្ញុំមកទីមួយគឺជួយបេះដូងហ្មងណាដល់សង្វាក់ល្អទី2 is it my គឺជាតិ cholesterol ក្រក់ឲ្យទាបអានេះពាក់ triglyceride ហើយអាទី3ទុកសិនខ្ញុំតោះឆេះស្អីអានោះតាមមើលមិនដឹងសំអីណាបែរជាធំឈាមរីបហើយខ្ញុំស្មានណាព្រោះប្រទេសមួយមួយឈោះខុសគ្នាបើជាតិថ្នាំដូចដាក់ Rosuvastatin ខ្ញុំដឹងមកនោះកូលេស្ត្រុលអត់ក៏អានោះគេហៅ DHR អាចហៅ LDL ណាអាមួយជាតិអាអេស៊ីតាមែអានោះ Triglyceride កាល់ស្យូមគឺថ្នាំបញ្ចុះឈាមឲ្យទាប
កុំឲ្យវាខ្ពស់ពេកហើយជួយបេះដូងយើងណាអានឹងមានន័យថាបងប្រានគឺត្រូវឲ្យជាមួយពីមួយមុខទៀតខ្ញុំមិនដឹងអីជាមួយម្ចាស់អាយុអាយុអូផ្លាវិនមកដល់ខែ324ខែ3 2024ខ្ញុំបានឡើង A1C167 A1O អញ្ចឹងHbA1c បាទពួកចាប់ខ្ញុំសូកណ្ដោះជាចិត្តខ្ញុំក៏សួរចាប់មិនដឹកនៅព្រំពេញក៏ប្រាប់ថាខ្ញុំហ្វុកស៊ីអូហ្វុកស៊ីកាបាទអីខ្ញុំយល់ទៅសេខុសខ្ញុំដឹង10ក្រាមលេខមួយគ្រាប់មួយថ្ងៃមិន10ក្រាមទេខុសហើយអត់នេះកុំគិតអានឹងខុសមកប្រកាន់លេខមួយគ្រាប់មួយថ្ងៃដែលសារតែក្រាមនេះដូចដល់ដូចជួយនេះជួយដល់បេះដូងជាតិស្ករឈាមតែខ្ញុំលោកវិជ្ជបណ្ឌិតនៅប្រទេសបារាំងប្រាប់ថាឲ្យឈប់ប្រើហ្វូស៊ីកាហើយប្រើត្រាំមេតហ្វមិន815 g ទឹកមួយគ្រាប់និយមួយគ្រាប់វិញខ្ញុំសូមសួរលោកគ្រូថាតើទីមួយខ្ញុំគួរប្រើហ្វូស៊ីកាឬមេតហ្វមិនឬក៏ប្រើទាំងពីរមេតហ្វមិនឬហ្វូស៊ីកាតើត្រាំហ្វូស៊ីកាអាចប៉ះពាល់ដល់ការឈឺសន្លាក់ដៃសាច់ដុំទេសូមអរគុណគ្រូខ្ញុំជម្រាបបងបន្តិចខ្ញុំនៅប្រទេសនេះខកគេឲ្យប្រើអាណាចមុនគេថាគេហៅពាក្យអង់គ្លេសថា first line first មានន័យថាអាណាប្រើមុនគេមិនបាច់ប្រើដល់ fosiga សិនខ្ញុំមកខ្ញុំវិញនៅតែស្វាខ្ញុំឲ្យប្រើ metformin សិនហើយយើងតើលេខ850នេះតើជាតិស្កររបស់យើងល្អមិនមុននឹងជួសឈាមមកពេលយើងមិនតន់ញ៉ាំបាយពេលម្លាក់មកចុះនៅក្រោមម៉ាស៊ីននៅប្រទេសអូស្ត្រាលីបាទយកនេះចង់និយាយទៅរវល់ម៉ាស៊ីននឹងពេញមិនតន់និយាយផងទៅបើប៉ះសិនជារង្វាស់រង្វាន់ក្រោម6អាហ្នឹងល្អយើងប្រើ metformin ល្អជាងព្រោះវាមិនបញ្ហាប្រមាណហើយមិនថ្លៃផងទី2ទៀតបើប៉ះសិនជាវាមិនចុះអានឹងសំញាគិតរឿងហ្វូស៊ីកាទៀតប៉ុណ្ណាតែបើមិនចុះទៀតអានោះគេឲ្យពីរចូលគ្នាស្រុកនេះហ្វូស៊ីកាផងមេតហ្វមិនបានចំពោះខ្ញុំមេតហ្វមិនបានបើថាវាមិនចុះទេ HbA1c មិនចុះអានឹងជារឿងមួយទៀតបាទប៉ុណ្ណឹងហើយសោកសោកនេះតែបើសោកយើងខ្ញុំមិនដឹងដែរមើលប្រវត្តិមិញប្រទេសប្រាំងបាទនឹងត្រឡប់ឲ្យកំណត់ប្រទេសប្រាំងដូចអូស្ត្រាលីដែរក៏ឲ្យឈប់ប្រើហ្វូស៊ីកាគឺមិនយ៉ាងដែរបងប្អូនគួរតែប្រើអា metformin វិញទៅចំពោះខ្ញុំណានឹងពួកជនអីយើងយល់ថាអូអាហ្នឹងវាល្អជាងនោះប៉ុន្តែល្អមិនល្អមិនចាំបាច់ទៅរឿងល្អល្អពីពាក់សាជើងខ្ញុំនិយាយថ្ងៃមុនចឹងក៏មិនថា Adidas ស្រួលជាងពាក់អាសាជើងខ្លះពាក់ស្រួលជាង Adidas ពីកន្លោជាងយល់ណាម៉េចយើងគិតថាគុណសម្បត្តិទៅវិញអាណាល្អប្រើហ្នឹងហើយបងឯងគិតថាមិនញ៉ាំមុនបាយជាតិស្ករក្រោម6ឬក៏នៅស្បតិយើងលេខវងវល់យើងណាម៉ាស៊ីនយើងត្រូវការ105 104ក្រោម104ឬ100អានឹងបើប្រសិនណា6នៅប្រទេសអូស្ត្រាលីស្មើនឹង104 105ប្រទេសខ្មែរយើងបាទបងឯងម៉ាស៊ីនខុសគ្នាពីវងវល់ខុសគ្នាប៉ុន្តែដូចគ្នាមកគិតតែចំចាប់ដូចគ្នាតែញ៉ាំបាយហើយពីម៉ោងក្រោយតើវាក្រោម100អឺ144អត់ស្រុកយើងបើនៅអូស្ត្រាលីក្រោម8អត់អាហ្នឹងគឺថាល្អហើយនឹងបងប្អូនបើក្រោមវាល្អហើយហើយ HbA1c ទៀតនៅតែ5ទៅ4ហ្នឹងក៏ល្អស៊ីសងនឹងវិជ្ជមណ្ឌលក៏សម្រាប់ខ្ញ
ខ្ញុំក៏ពិបាកសម្រាប់ជួនគាត់ឲ្យជាយោបល់ទូទៅដែលខ្ញុំមានការពិសោធន៍រាល់ថ្ងៃណាបាទហើយនឹងមានការពិសោធន៍នៅទី8ដែរអានេះខ្ញុំសុខចិត្ត metformin 850ទឹកមួយនេះមួយតាទូថ្លៃហើយគឺជាថ្មមួយដែលមុនគេប្រើយូរឆ្នាំមកនេះមិនពួយបារម្ភអីបាទនឹងយោបល់ខ្ញុំហ្នឹងបងណា